បាទគ្រប់អនុញ្ញាតជំនាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូបាទថ្ងៃនេះបាទខ្ញុំបាទសុខហេងបាទវិលត្រឡប់មកជួបពុកម៉ែបងប្អូនអ៊ំពូមីងបាទសាជាថ្មីបាទដូចសពដងដែរបងប្អូនបាទហើយថ្ងៃនេះខ្ញុំបាទនាំយកឡាន Honda CRV បងប្អូនណាបាទឆ្នាំ97បាទប្រភេទឡានពណ៌ទឹកប្រាក់បាទហើយឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ4,900 ដុល្លារទេបាទបងប្អូនណាបាទឡានលេងហើយមកស្អាតណាបាទជាគៀមគុជលេងហើយបាទសម្រាប់ការបំភ្លឺភ្លើងផ្លូវពេលយប់បងប្អូនបាទគឺច្បាស់ល្អណាបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឬក៏តាមបណ្ដាបាទស្រុកផ្សេងផ្សេងដែលតាមបណ្ដាផ្លូវគឺមិនទាន់មានភ្លើងបំភ្លឺភ្លើងផ្លូវពេលយប់វិញនឹងបាទឥឡូវនេះជាមួយនឹង Honda CRV នេះបាទខ្ញុំធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ4,900ដុល្លារទេបាទជាមួយនឹងឡានលេងតុបតែងហើយស្អាតបាទប្រភេទឡានពណ៌ប្រាក់បងប្អូនបាទហើយយ៉ាន់លេងហើយមកស្អាតបងប្អូនណាបាទយ៉ាន់លេងហើយបាទសបអីនៅថ្មីថ្មីបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបាទសម្រាប់ឱកាសបុណ្យចូលឆ្នាំបាទប្រពៃណីជាតិយើងខាងមុខនេះបាទទិញហើយយកទៅប្រើប្រាស់បានតែម្ដងម៉ាស់ជាមួយនឹងតម្លៃធូរធូរម៉ាស់សម្រាប់ពុកម៉ែបងប្អូនដែលស្វែងរកបាទចង់បានឡានធូរធូរឥឡូវហ្នឹងគឺមានហើយដែលពុកម៉ែបងប្អូនក៏តែងតែផ្ដាំផ្ញើថាតើកន្លែងសុខហេងមានឡានប្រភេទពណ៌ទឹកប្រាក់បាទតម្លៃក្រោម5,000ឬអត់ណាឥឡូវហ្នឹងមានហើយបាទតម្លៃ4,900ដុល្លារហ្នឹងគឺចរចាជូនពុកម៉ែបងប្អូនថែមទៀតបាទជាមួយនឹងប្រភេទឡានឯកសារគ្រប់បាទជាមួយនឹងឡានអត់មានកាត់តស្ងោដូរពណ៌ទេបាទទឹកថ្នាំនេះនៅស្អាតបងប្អូនណាបាទទឹកថ្នាំបាទនៅស្អាតមកជុំបងប្អូនបាទហើយជាមួយនឹងការលេងតុបតែងបាទជាមួយនឹងត្រឡប់ខ្ចក់មើលក្រោយបងប្អូនបាទតុបតែងត្រឡប់ខ្ចក់មើលក្រោយហើយជាមួយនឹងអំពូល LED បាទសម្រាប់ការបើកឌីមីមកគឺភ្លឺច្បាស់ល្អបងប្អូនបាទហើយពាក់ព័ន្ធជាមួយនឹងស៊ុមកញ្ចក់នៅស៊ីនណាអត់ទាន់មានខូចខាតទេបាទស៊ុមកញ្ចក់បាទហើយជាមួយនឹងការតុបតែងជាមួយនឹងដៃទ្វារក្រុមមេអេណុកហ្នឹងក៏រីករាល់ជាស្រេចបាទហើយជាមួយនឹងបូឌីផ្ដេកបូឌីបិឈរហ្នឹងបាទលេងហើយមកស្អាតអស់ហើយបាទបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលឃើញតាមរយៈការបង្ហាញបាទជាមួយនឹង Toyota បាទ Corolla ណាអឺសំទោស Honda CRV បងប្អូនបាទជាមួយនឹងប្រភេទឡានដែលលេងហើយស្អាតហើយឡាននេះគឺប្រភេទឡានខ្ពស់បាទឡានឆ្លាស់បាទសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់តាមបណ្ដាខេត្តបាទជាមួយនឹងតម្លៃធូរថ្លៃហើយបានឡានប្រភេទឡានខ្ពស់ទៅទៀតបាទហើយឡានលេងហើយស្អាតណាបាទទាំងទឹកថ្នាំសាច់ដៃស្អាតបាទអត់មានពុកអត់មានច្រេះទេបាទមើលខ្ញុំអាចនឹងធ្វើការបង្ហាញជាមួយនឹងបាទណាបាទបាទវិញគឺនៅខ្ចីតែមែនតើបងប្អូនណាបាទអត់មានពុកអត់មានច្រេះទេបាទបាទនៅសនំស៊ីនបាទឡាននេះបាទនៅសនំស៊ីនបាទអត់ទាន់មានប៉ះពាល់ធ្វើទេបាទហើយខ្ញុំមកបង្ហាញជាមួយនឹងកូតកញ្ចក់វិញណាបាទកូតកញ្ចក់គឺនៅមកជុំបងប្អូនណាបាទនេះជាមួយនឹងកូតកញ្ចក់បាទហើយជាមួយនឹងខាងក្រោយនោះក៏នៅដែរបើថាយើងបិទប្រភេទកញ្ចក់ស្កុត UV ហើយចឹងរៀងស្អាតបន្តិចដែរដោយសារការបិទស្កុត UV ហ្នឹងគឺកាត់បន្ថយនៅកម្ដៅបាទរកការធ្វើដំណើរបាទកាត់បន្ថយនៅកម្ដៅបានច្រើនណាបាទហើយយើងមើលជាមួយនឹងទំហំនិងរូបរាងតួឡានបងប្អូនបាទសម្រាប់ការធ្វើដំណើរវិញជាមួយនឹងឡាននេះបើសិនជាមានសមាជិក5ឬក៏6នាក់បាទអាចធ្វើដំណើរបានបាទផ្លូវជិតផ្លូវឆ្ងាយវិញគឺធន់នឹងការប្រែប្រាស់តែម្ដងបាទហើយជាមួយនឹងឡានលេងហើយតុបតែងហើយស្អាតហើយឡានតម្លៃក្រោម5,000ពុកម៉ែបងប្អូនណាបាទពិសេសមែនទែនពុកម៉ែបងប្អូនបាទ4,900ដុល្លារបងប្អូនណា4,900ដុល្លារបងប្អូនបាទចាប់អារម្មណ៍អាចមកមើលដល់កន្លែងបាទដល់ទីតាំងផ្ទាល់តែម្ដងបាទឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកខាង
ក្រោយបន្ថែមទៀតបងប្អូនបាទជាមួយនឹងផ្នែកខាងក្រោយគឺមានមកជាមួយនឹងគម្របកង់សាគូអ៊ីណុកបាទគម្របកង់សាគូនេះនិយាយទៅគឺគម្របកង់សាគូដែលដោយស៊ីនមកពីស្រុកក្រៅមកម្ដងបាទតែម្ដងណាបាទហើយប្រភេទផ្លាក់លេខគឺផ្លាក់លេខបាទភ្នំពេញបងប្អូនណាបាទប្រភេទផ្លាក់លេខភ្នំពេញណាបាទភ្នំពេញ 2A7772 បាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបាទជាមួយនឹងប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានតលីយបាទចង់បានឡានអត់តម្លៃធូធូបាទយកទៅប្រើប្រាស់ឥឡូវនឹងមាននៅក្នុង stop ហើយបាទដោយសារពុកម៉ែបងប្អូនក៏បានផ្ដាំផ្ញើថាមានលុយតិចតួចណាបាទមានលុយតិចតួចបាទចង់បានឡានខ្ពស់បាទយកទៅប្រើប្រាស់ហើយឥឡូវនឹងមានហើយពុកម៉ែបងប្អូនបាទទើបតែចូល stop ថ្មីថ្មីបាទចូល stop ថ្មីថ្មីបាទឥឡូវនេះគឺធ្វើការដាក់លក់ក្នុងតម្លៃពិសេសមកជូនពុកម៉ែបងប្អូនអ៊ំពូមីងដែលជាអតិថិជនដែលគាត់ផ្ដាំផ្ញើតែម្ដងណាបាទផ្ដាំផ្ញើតែម្ដងបាទឥឡូវនឹងគឺមានហើយនៅក្នុង stop នៅក្នុងឃ្លាំងស្រាប់បាទពុកម៉ែបងប្អូនទិញហើយយកទៅប្រើប្រាស់បានបាទទាំងតម្លៃធូរថ្លៃបាទជាមួយនឹងប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានទលាយហើយឡាននេះណាគឺបាទការស៊ីសាំង100គីឡូស៊ីសាំងតែ7ទៅ9លីត្រទេបាទយើងអាចប្រើប្រាស់ចម្ងាយដីដោះទៅ100គីឡូឯណោះបងប្អូនណាបាទបាទឥឡូវនឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនមកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនវិញម្ដងណាបាទប្លុកម៉ាស៊ីននេះនៅស្អាតបាទមិនទាន់មានសើមមានជាតិពេញទេបាទបងប្អូនបាទម៉ាស៊ីននេះនៅស្ងួតបងប្អូនណាបាទហើយនេះជាមួយនឹងការរៀបចំលាងសម្អាតហើយបាទដោយសារឡានយើងទិញពីអ្នកប្រើមកចឹងមករៀងដេញតិចហើយបាទចឹងខ្ញុំយកមកគឺបាញ់ទឹកលាងសម្អាតបាទហើយមកស្អាតអស់ហើយណាហើយយើងមើលទៅជាមួយនឹងសាច់ដែកបាទនៅស្អាតអត់មានពុកមានច្រេះអត់មានហើមអីទេបាទនេះយើងមើលក្លុកក្លៀតសាច់ដែកគឺនៅដូចគ្នាណាបាទនៅស្អាតបាទពិសេសជាមួយនឹងប្រព័ន្ធប្រាំង ABS បាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័របាទហើយមកសាច់ធ្នឹមសាច់ដែកគឺនៅសំណុំស៊ីនបាទអត់ទាន់មានប៉ះពាល់បុកប៉ះឬក៏ពុកច្រេះអីទេបាទបងប្អូនណាបាទនេះបាទក្លុកក្លៀតសាច់ដែកនៅ M នៅមកស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់នឹងពេញចិត្តណាចង់បានប្រភេទឡានល្អៗតម្លៃធូរធូរឥឡូវនឹងមាននៅក្នុងឃ្លាំងនៅក្នុង stop ហើយបាទពិសេសជាមួយនឹងតម្លៃត្រឹមតែ4900ដុល្លារហ្នឹងគឺចរចាបានទៀតពុកម៉ែបងប្អូនណាបាទឥឡូវគឺខ្ញុំមកបង្ហាញជាមួយនឹងបាត់ដបូលក្របម៉ាស៊ីនវិញគឺនៅស្អាតបងប្អូនអត់មានស្លេកឆ្លោអត់មានឆ្កូតមានស្នាមបែកប្រេះឬក៏បៀកបាញ់ថ្នាំអីទេបាទនៅសំណុំទាំងអស់ណាបាទប្រមូលបាទនៅសំណុំទាំងអស់បាទបាទឥឡូវនេះខ្ញុំនឹងទៅបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទខ្ញុំមកបង្ហាញបាទគ្រឿងក្នុងតិចហើយបាទជាមួយនឹងគ្រឿងក្នុងបាទ Honda CRV សេរីឆ្នាំ97ណាបងប្អូនបាទយើងមើលជាក់ស្ដែងបាទគ្រឿងក្នុងស្អាតបាទហើយភ្លីសាច់ដែកបងប្អូនបាទនៅសំណុំស៊ីនណាបាទភ្លីសាច់ដែកនៅសំណុំស៊ីនបាទលេខកូដតែមនៅមជ្ឈុំបាទជាមួយនឹងលេខកូដតែមគឺនៅមជ្ឈុំតែម្ដងបាទហើយយើងមើលទៅខាងក្នុងវិញក៏អីសំពុកបាទក៏លេងហើយបាទប្រភេទសំពុកបាទប្រភេទសេរីបំពាក់ពីលើហើយសេរីនឹងគឺគេពាក់ពីលើបាទស្អាតបាទជាមួយនឹងពណ៌ក្រហមបាទយើងលេងទៅមើលទៅនៅមកសំរុំហើយជាមួយនឹងសាច់អញ្ចាំងបាទនេះនៅស្អាតបងប្អូនបាទនិយាយទៅសម្រាប់តម្លៃគឺធូរថ្លៃហើយឡានមកសំរុំបាទយកទៅប្រើប្រាស់បានណាបាទឡានមកសំរុំបាទយើងមើលទៅសាច់តាប់លោអត់ទាន់មានស្លេកស្លោហើយបាក់បែកអីទេបាទគ្រឿងជាប់បាទម៉ាស៊ីនជាក់ហើយនៅតិចបាទមញ៉េថាច់ស្គ្រីមលេងហើយបាទមុខម៉ាស៊ីនជាក់ប្រអប់អវ៉ាន់ប្រអប់អីហ្នឹងនៅ
បាទស្អាតល្អម៉ៃហ្វូនណាបាទស្អាតល្អនេះបាទនៅប៉ប់ដាក់អវ៉ាន់ហើយប៉ប់ដាក់សម្ភារៈផ្សេងផ្សេងណាហើយនេះជាមួយនឹងដុយដែលយើងអាចដោតជាមួយនឹងទូរស័ព្ទបានណាឬក៏ដោតជាមួយនឹង memory bluetooth អីបាទបានណាបងប្អូនបាទហើយយើងមើលទៅប៉ប់ដាក់វ៉ាន់កែវទឹកអីនេះបាទនៅស្អាតដំណើរការបងប្អូនណាបាទនេះនៅស្អាតដំណើរការទេបាទយើងអាចចង់លើកចង់ដាក់ក៏បានណាបាទហើយដបូលឯងនៅស្អាតបងប្អូនបាទដបូលឯងបាទបិទតែឆ្នាំ97ដែលមួយដបូលឯងនៅមកស្អាតនៅមកខ្ចីណាបាទអត់ទាន់មានបាក់បែកខូចខាតធ្លាក់ដបូលធ្លាក់លំប៉ុងធ្លាក់អីទេបាទនៅស្អាតណាបងប្អូនបាទបាទឥឡូវនេះខ្ញុំមកបង្ហាញបាក់ខាងក្រោយបន្ថែមទៀតបាទបាទបាក់ខាងក្រោយបន្ថែមទៀតដែលយើងមើលជាមួយនឹងកូតកញ្ចក់ពួកបងប្អូនណាបាទកូតកញ្ចក់នៅមកជុំពួកបងប្អូនណាបាទកូតកញ្ចក់នៅមកជុំតែម្ដងបាទបាទឥឡូវនេះខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទជាមួយនឹងសាច់ជាងបាទផ្នែកខាងក្រោយនឹងក៏នៅស្អាតដូចគ្នាមកទាំងមុខទាំងក្រោយពួកបងប្អូនណាបាទអត់មានបាក់បែកខូចខាតស្លេកស្លក់ទេបាទយើងមើលជាមួយនឹងភ្លីបាទសាច់ដែកក្លុកក្លៀតបាទនៅមកខ្ចីណាបាទភ្លីសាច់ដែកក្លុកក្លៀតបាទហើយយើងមើលទៅខាងក្នុងក៏នៅអែមដែរបាទគ្រឿងក្នុងបាទនៅមកខ្ចីតែម្ដងបាទសំពូកបាទលេងតុបតែងឲ្យស្អាតបាទជាមួយនឹងលេខកូដតែមបាទស្កុតកៅតាគៀអីហ្នឹងគឺនៅសិនទាំងអស់បាទទេជាមួយនឹងស្កុតសិនកៅតាគៀសិននេះនៅទាំងអស់ហើយយើងមើលសាច់ជាប់ចង់និយាយថាមិនទាន់មានស្លេកស្លោឬក៏បាក់បែកខូចខាតទេបាទសាច់ជាប់ហ្នឹងបាទពេលច្រើនគឺកន្លែងហ្នឹងគឺយើងលើកជើងឡើងចុះឡើងចុះតែគឺជាប់សាច់ជាប់ហ្នឹងអត់ទាន់មានបាក់បែកខូចខាតទេបាទអត់មានសឹកអត់មានស្លេកស្លោទេបាទឥឡូវខ្ញុំមកបង្ហាញផ្នែកខាងបាទគូតក្រោយបន្ថែមទៀតណាបាទដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញតែផ្នែកខាងក្រោយហ្នឹងគឺឆ្លាស់ប៉ុណ្ណាទលីប៉ុណ្ណាបងប្អូនបាទបាទពុកម៉ែបងប្អូនអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកខាងក្រោយណាបាទជាមួយនឹងផ្នែកខាងក្រោយជាមួយនឹងប្រភេទឡាន Honda CRV គឺឆ្លាស់ទលីបាទជាមួយនឹងសាច់ជាន់ជាងបាទក្លុកក្លៀតបាទគឺនៅមកស្អាតតែម្ដងបងប្អូនបាទអត់មានខូចខាតអត់មានបាក់បែកបាទយើងមើលទៅគ្រឿងក្នុងក៏នៅស្អាតប្រជុំបាទអត់មានស្លេកស្លក់ចំណុចណាទេបាទបងប្អូនបាទគ្រឿងក្នុងបាទហើយឆ្លាស់ទលីណាបាទផ្នែកខាងក្រោយនេះគឺយើងដាក់ជារបស់របរឬក៏សម្ភារៈផ្សេងផ្សេងក៏បានច្រើនដែរបាទផ្នែកខាងក្រោយឬក៏មានសមាជិកណាដែលយើងអង្គុយផ្នែកកៅអីហ្នឹងអត់អស់បាទផ្នែកខាងក្រោយនេះគឺយើងអាចធ្វើដំណើរបានដែរដោយសារជាក់ស្ដែងគឺពីមុនមកគឺខ្ញុំអ្នកប្រើផ្ទាល់ដោយសារពេលធ្វើដំណើរទៅណាទៅណីអីជិះអត់អស់គឺថែមបាទផ្នែកខាងក្រោយនឹងបាន2នាក់ឬក៏ជារបស់របរបាទអ្វីវ៉ាន់ផ្សេងផ្សេងនេះក៏បានមួយចំនួនផងដែរបាទអញ្ចឹងវាជាការងាយមួយស្រួលហើយសម្រួលនឹងការធ្វើដំណើរយើងបានទៅជុំគ្នាបាទទោះបីសមាជិកច្រើនក៏យើងអាចទៅជាមួយគ្នាបានហើយអង្គុយជាមួយនឹងក្នុងឡានតួតែមួយតែម្ដងបាទបាទឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកខាងក្រៅបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអ៊ំលពូដែលឃើញតាមរយៈការបង្ហាញបាទជាមួយនឹង Honda CRV បងប្អូនណាបាទសេរីឆ្នាំផលិតឆ្នាំ97បាទប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានទលាយបាទឡានលេងហើយតុបតែងហើយស្អាតបាទជាមួយនឹងពណ៌ទឹកប្រាក់បាទឡាននេះធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ4,900 ដុល្លារទេបាទជាមួយនឹងតម្លៃពិសេសអាចចរចាស់បានបាទហើយបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តស្លាញ់ឬក៏ពេញចិត្តបាទពុកម៉ែបងប្អូនមកចំណាយពេលអញ្ជើញមកមើលមកសាកមកតេស្តដល់កន្លែងដល់ទីតាំងណាបាទព្រោះទីតាំងខ្ញុំបាទនេះគឺមានឡានច្រើនគ្រឿងបាទសម្រាប់ពុកម៉ែបងប្អូនអាចមើលសាកនិងតេស្តបានជាមួយនឹងឡានច្រើនប្រភេទតែម្ដងបាទនៅក្នុងទីតាំងឃ្លាំងខ្ញុំបាទផ្ទាល់បាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណមកសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបាទតែជួយចុច like និង share រាល់វីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណបាទ